ពេលរស់ស្ទងបាត់តែ4ថ្ងៃហើយ5ថ្ងៃបាត់ពីរទៀតបាត់អាសាលីនិងអាបាលីអាបាលីសំមិនឃើញសំហើយអត់ឃើញសំមិនឃើញហើយឃើញអាម្នាក់ដែលស្រីប្រពន្ធតែខំនៅរបស់ធំនេះគេឡើងយកស្វាពីរស់ស្ទងទៅនេះអានឹងបាត់វាបាត់ស្វាដែរចំណឹកឃើញអានោះមកតងាយទេងាយនឹងប្លុកប្លុកទៅទាំងអស់តែសាយអញ្ចឹងណាវាប្រឡំទៅថាវាប្រឡំអញ្ចឹងមកបើនេះថតធម្មតាទៅយូរយើងទៅបាត់មានប្រាច់ដាក់កបៅដាក់លោកហើយវាយកធ្វើនេះយើងអាចដឹងព្រោះមានបាទវាថតមកយើងអាចស្គាល់Thank you.
Yeah.